យោដែលហៅសកលដល់សួស្តីប្រាប់អ្នកគ្នាថ្ងៃនេះគឺខ្ញុំមកលេងលោកយាយ Granny ដែលលោកយាយ Granny គឺគាត់ជាលោកយាយ Granny ចាស់អ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងគ្នាឃើញវីដេអូខ្ញុំហើយកុំភ្លេចចុច Subscribe បើសញ្ញាកណ្ដឹងជួយខ្ញុំម្នាក់មួយ Want to play hide and seek? ចុះមកខាត់ពេលយូរយើង See you. ចូលទៅលេងហើយនេះគឺជាវគ្គអត់ Granny ហើយជាខ្ញុំតាមខ្ញុំសង្ស័យឥឡូវខ្ញុំគ្រីកន្លែងនេះសិនទៅចង់ចង់ដឹងថាតាមវគ្គនេះគឺមាន Granny ដែរឬអត់ហើយសារញ៉ាំមួយគឺសម្លេងវាគឺធំហ៎ឥឡូវកុំឲ្យខាតវាយកចូលលេងអស់គ្នាទៅតោះព្រោះលោកយាយ Granny ជាលោកយាយ Granny ដ៏ចំណាស់មួយអ្នកទាំងអស់គ្នាហើយបើសិនជាអ្នកគ្នាឃើញអូនក៏ជួយ Subscribe បើសិនដឹងចឹងមកយ៉ាងនេះគឺខ្ញុំមិនសូវបានផុសហើយហើយណាហើយអ្នកមើលគឺតិចខ្លះហើយអ្នកខ្លះ1 2អ្នកខ្លះ9 10អីចឹងទៅខ្ញុំសូម30នាក់ដែលមើលខ្ញុំហ្នឹងអឺបើសិនជាបាន30ខ្ញុំក៏សប្បាយចិត្តដែរអ្នកគ្នាតែខ្ញុំសង្ស័យថាជាវគ្គអត់ Granny ទេអ្នកគ្នាយមទៅគឺ Granny យើងបានកៃកំភ្លើងមួយអ្នកនរគ្នាអូចឹងពេលដែលយើងបោះសម្លេងគឺ Granny ហ្នឹងគឺគាត់អត់មកទេអ្នកនរគ្នាបាទអើយគឺសាំញ៉ាំខ្លាំងមែនហើយស្អែកគឺអាសាតែអត់វាមាននេះទៀតណាព្រោះសង្ស័យ Granny គឺគាត់អត់ចេញមកហើយក៏នេះទៅអ្នកនរគ្នាបាទនេះគឺជាអាការរបស់យើងឯអ្នកនរគ្នាហើយពេលនេះសូមកុំចេញពាណិជ្ជកម្មអីលោកអើយចេញពាណិជ្ជកម្មដឹងតែអីវ៉ាងឯអ្នកគ្នាតោះតោះហ្នឹងគឺមានអីគឺអត់មានអីទេអ្នកគ្នាបាទឥឡូវគឺយើងមកត្រូវការមកទៅបន្តទៀតទៅមើលនៅទូមើលនៅនេះដូចជាមានកាតនៅនេះដូចជាមានសោមឯណាគ្នាតែខ្ញុំតាមពីចាស់លេងនេះណាគ្នាគឺឃើញសោមមួយម៉ែណាគ្នាបាទខ្ញុំទៅគឺសេរីខ្ញុំទៅគឺ Granny អាជិញថ្មីហ្នឹងក៏ខ្ញុំធ្លាប់លេងហើយជិញចាស់ហ្នឹងខ្ញុំធ្លាប់លេងដែរព្រោះឯ Granny គឺខ្ញុំលេងញឹកឯណាគ្នាបាទខ្ញុំមិនតែបានលេងទេណាគ្នាគឺខ្ញុំលេងរហូតទេណាគ្នាបាទបើនេះចោលទៅណាគ្នាឥឡូវគឺយើងឃើញនេះគឺបើកចោលយើងចូលទៅអ្នកនរគ្នាបាទហើយណាមួយដោយសារតែខ្ញុំលេងអូខ្ញុំខ្លាចម៉ោងហួរណាគ្នាបាទស្អាតតែមានប្រិយមិត្តជាច្រើនគាត់មើលអ្នកខ្លះមើលយប់ជ្រៅអ្នកខ្លះមើលម៉ោង6ម៉ោង7អញ្ចឹងទៅណាគ្នាបាទតោះឥឡូវគឺយើងតោះឥឡូវគឺយើងអានោះដូចយើងទៅហើយអ្នកគ្នាបាទអ្នកតែកន្លែងនេះអត់សូវមានអីហ្នឹងនេះយើងឃើញកន្លែងកៃកំភ្លើងមួយទៀតហើយបាទជួយយកកៃភ្លើងតាមក្រោយទៅណាគ្នានេះសំខាន់យើងបានដាប់លមូលណាគ្នាបានដាប់លមូលទៀតហើយឥឡូវយើងទៅហើយដោយសារតែអាប្រភេទអា Granny គឺចឹងគឺខ្ញុំលេងតែវគ្គ easy ទេហើយនឹងវគ្គ hard អ្នកគ្នាតែបើវគ្គមើលវគ្គ normal ហើយនឹងវគ្គ easy តែបើសិនជាវគ្គ extreme វគ្គ hard អីគឺខ្ញុំអត់សូវលេងទេដោយសារតែគឺវាកម្រកន្លែងលាក់ពួនណាអ្នកគ្នាបាទគឺដោយសារតែវាកម្រកន្លែងលាក់ពួនអ្នកគ្នាវាកម្រកន្លែងលាក់ពួនអញ្ចឹងគឺវាពិបាកលាក់ពួនណាអ្នកគ្នាបាទបើសិនជាសេរីថ្មីអាហ្នឹងខ្ញុំលេងដល់ extreme ទៅដោយសារតែវាមានកន្លែងពួនថ្មីណាអ្នកគ្នាវាមានកន្លែងពួនថ្មីហើយវាល្អជាងមុនទៀតវាល្អហើយគឺវា smooth វា smooth ជាងមុនអ្នកគ្នាខ្ញុំទៅកន្លែងនេះគឺហ្គេមខ្លះគឺវាអាចនឹងចេញអីផ្សេងហ្គេមខ្លះគឺវាអាចនឹង horror អីតាមផ្សេងអញ្ចឹងទៅហើយគឺខ្ញុំលេងអត់ Granny ណាគ្នា បើលេង Granny វិញបើលេង Granny វិញសូម្បីតែនៅអាថតពីក្រោយឡានហ្នឹងក៏ Granny សម្រាប់យើងបានដែរណាគ្នាជុំទៅ Granny គឺគាត់អត់កាត់អីទេជុំទៅ Granny មិនដឹងជាគាត់កាត់អីទេណាគ្នាបាទសូម្បីតែបោះគឺអត់លេគឺសូម្បីតែបោះគឺអត់លឺសំឡេងដែរស្ងាត់ស្ងាត់កុំឲ្យ Granny មកណាគ្នាបើ Granny មកដឹងតែប៉ាំងដឹងតែទុះធ្ងន់ហ្មងនេះនេះបាទហើយយើងចាំមើលទៅអ្នកគ្នានេះសម័យតាលើសំឡេងនោះក៏លើដែរណាគ្នាបាទខ្ញុំទៅ Granny អត់ដឹងគាត់កថៃទេណាគ្នាហើយសម័យតែលូណាយកឧលមកខ្នោណាគ្នាជាស្អីហើយណាគ្នាដាច់ព្រលឹងតិចមិនដាច់ព្រលឹងទេគឺវាមកខ្នោមកដល់ឥឡូវគឺយើងត្រូវទៅនេះតិចនេះបានកៃភ្លើងកៃភ្លើងណាសនអ្នកគ្នាអើយឥឡូវគឺយើងបានកាំភ្លើងហើយអ្នកគ្នាគឺគ្រប់មកអ្នកគ្នាបាទគឺគ្រប់នំតែអាចដោះដូរបានតែបើបាក់ជាងហ្នឹងគឺ Granny ដូចជាឆ្នាំ2016 17អ្នកគ្នាបាទគឺវាពិបាកលេងខ្លាំងហ្មងអ្នកគ្នាតែបើខ្ញុំនិយាយថាពិបាកលេងអត់ Granny ហ្នឹងគឺបន្ទប់ទូចហើយអត់មានអាបន្ទប់ឡានណាហើយអត់មានកន្លែងលាក់ពួនទៀតខ្ញុំទៅ Granny គឺចង្រៃខ្ញុំទៅ Granny គឺគាត់គិតចង្រៃមែនតើហ្មងអ្នកគ្នាបាទហើយសម័យនៅក្នុងកំភ្លើងក៏វាអត់ចេញឲ្យសម័យនៅក្នុងសម័យនៅក្នុងកំភ្លើងក៏វាចេញអឺពណ៌កណ្ដឹងកំភ្លើងនេះយំទៅគឺ Granny នេះគឺសាំតប៉ែខ្លាំងពិតមែនណានេះបាទបើសិនជាអ្នកបកកែលេងវិញគឺគេបកកែលេងតាំងពីដើមមកណាគ្នាសម័យតបោះគឺលឺសលេងណែណាឃើញបោះលឺសលេងទេណាបោះលឺសលេងដឹងឲ្យ Granny មកហើយណាគ្នាយីមែនបោះលឺសលេងដឹងឲ្យ Granny មកទៅឃើញយើងឃើញកត្រៃអើកត្រៃខ្ញុំចាំទុកនឹងសិនទៅណាគ្នាឥឡូវយើងកាត់អានេះហើយហ្មងទៅយកទៅការញូទៀតណាគ្នាមិនទៅការប៉ុណ្ណឹងទេទៅការញូទៀតខ្ញុំទៅដឹងអាញូនៅណាទៀតណាតិចបានជានៅតិចបានជានៅបន្ទប់នេះហើយតាមចាំតិចអាចជានៅបន្ទប់នេះព្រោះខ្ញុំចូលបន្ទប់នេះហើយដូចជាអត់មានទេណាគ្នាបាទនេះដូចជាអូសោខៀវណាគ្នាអូខេគឺយើងឃើញសោខៀវតែញូនៅហ្នឹងឯងអញដូចមែននៅហ្នឹងហងណាគ្នាតើឥឡូវគឺយើងសាកចូលនេះម្ដងមើលយើងតមិនជួយហងណាគ្នាអញរុញចូលហ្មងអាបាក់ពេកអឺរុញចូលហ្មងទៅស្គមថាញញនៅហ្នឹងចោះឃើញសោអឺយំទៅគឺដឹងតាណាទៀតអញអឺតិចសង្ស័យវានឹងចាញ់គេអូណាគ្នាតាមច្បាប់តាមអា Granny ចាស់មុនគឺមានអារម្មណ៍ថាគឺញូទុកនឹងមែនខ្ញុំថាហ្នឹងនឹងមែនណាគ្នាបាទគឺខ្ញុំរកនឹងមួយថ្ងៃណាគ្នាតែប៉ុតទៅគឺនៅនឹងសោះអូយខ្ញុំចេះរកនេះគ្នាព្រោះទៅ Granny ចាស់ខ្ញុំធ្លាប់លេងហើយ Granny ហ្នឹងក៏ខ្ញុំធ្លាប់លេងដែរណាគ្នាម៉ែខ្ញុំមិនធ្លាប់លេងទេណាខ្ញុំធ្លាប់លេងអស់ហ្នឹងណាគ្នាអូយចង់អាវុធក៏បើយើងគឺមានប៉ុណ្ណឹងទេទៅការកត្រៃដើម្បីទៅកាត់យកសៅខៀវខ្ញុំទៅ Granny ខ្ញុំលេង10នាទីឆ្នាំណាគ្នាតែបើវគ្គហាត់ extreme អីគឺ1ម៉ោងអីបានឆ្នាំណាគ្នា អឺអូហើយក៏ត្រីបោះមកនឹងជ្រៅហើយក៏ត្រីបោះមកនឹងជ្រៅញ៉ាគ្នាបាទអូណាគ្នាអូខេឥឡូវគឺយើងគ្រប់ចំនួនបានដែលយើងកំណត់បានចេញហើយណាគ្នាយ៉ាឥឡូវគឺចេញណាគ្នាក៏តនេះមួយមកអញមួយទៀតមកត្រូវការកត្រៃទៀតអូកត្រៃណាគ្នាកត្រៃឆ្នះលើគ្នាឆ្នះឆ្លើយឆ្នះលើឆ្នះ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 អូនៅលើទេណាគ្នាថានៅលើមានការទៀតអូគឺសាំតប៉ែខ្លាំងប៉ុណ្ណាណាគ្នាអើយសាមកណានេះដឹងការទុកណាទេណានេះអូនេះអូខេឃើញហើយណានេះឃើញហើយណាគ្នាគឺឈ្នះហើយណាគ្នាបាទអូខេចឹងវីដេអូមកប៉ុណ្ណឹងទេបាយបាយជួបគ្នានៅក្នុងវីដេអូក្រោយទៀតបាយបាយ See you. Bye ណាគ្នាជួបនៅវីដេអូក្រោយទៀតណាគ្នាកុំភ្លេច Subscribe បើសិនក៏ជួយខ្ញុំដើម្បីណាយើង។